និយាយស្អីទៀតទេអាចប់ឲ្យចប់ហើយនិយាយរៀបរាប់ច្រើនបានអីមកវិញឥឡូវយើងនិយាយពីកំណត់ត្រារបស់រ៉ូណាល់ដូអូយពូនិយាយអារម្មណ៍ពិតហ្មងណាយប់មិញប្រសិនបើពូនិយាយម្នាក់ឯងណាបើអត់មានពាក់មីមកពូអាចនឹងស្រក់ទឹកភ្នែកវារំភើបពេកហើយពូមិនដែលនិយាយប្រតិការនិយាយបាល់ទាត់ណាដាក់អារម្មណ៍នៅយប់មិញទេពូនិយាយមិនពូមិនដែលទេក្នុងកំឡុងពេលដែលលីអូណែលមេស៊ីវាទាត់បាន5គ្រាប់បើកឆាក3គ្រាប់ប៉ះអូទ្រីសនេះទាត់បាន2គ្រាប់ទៀតអញ្ចឹងគេមិនចាំមើលរ៉ូដូអដល់ពេលគេចាំមើលរ៉ូដូអូរ៉ូដូសុពាចទៀតហើយរ៉ូដូហើយប៉ះជាមួយកុងហ្គោអត់មានគ្រាប់សោះអឺហើយប៉ះអ៊ុយបេគីស្ថានអ៊ុយបេគីស្ថាននេះមើលទៅគូសមដែរគ្រប់យ៉ាងគាត់បានបង្ហាញទៅអ្នកគ្រប់ត្រូលហើយនឹងអ្នកដែលរិះគន់គាត់ទូទាំងពិភពលោកសំបីតសំបីតពូគូភ្លឺភ្នែកដែរដាក់មកធ្លោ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 យប់មិញពីរគ្រាប់របស់គាត់ហ្នឹងអា speed ដែលវាវាទៅមើលផ្ទាល់ទៅមើលការប្រកួត FIFA World Cup ផ្ទាល់រវាងអាអាប៉ូទុយហ្គាល់ជាមួយនឹងអ៊ូបេគីស្ថានអា speed យំឡើងនេះសម្បោហ៊ីចូលមាត់នេះដូចដូចលោតចឹងអាគេបាញ់វារំវានេះពេកវាក្តុកក្ដួវារំភើបអា speed វាវាដល់ថ្នាក់វាយំសម្បោហ៊ីឡើងហ៊ីចូលមាត់នេះពូយំអញពូវាបបានិយាយប្រូវាសនាយើងចង់ឲ្យគាត់មានគ្រាប់គាត់មានមែនពីរគ្រាប់ប៊ីទាំង hat trick ទៀតយប់មិញយប់មិញគាត់មានឱកាស2 3ដងប៊ីទាំង hat trick ទៀតតែអត់បញ្ហាទេពីរគ្រាប់ក៏បានដែរពីរគ្រាប់ប៉ុណ្ណឹងក៏បានដែរក៏វាអាចធ្វើឲ្យ hater របស់គាត់រៀងសង្ហាចិត្តដែរអាចុយម្រាយនោះវាចូលខមមិនដែរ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 វាថារត់ដល់សុទ្ធចូលខ្មោចឲ្យខ្មោចឲ្យអាខ្មោចឲ្យឯងឲ្យហ្នឹងក៏ពិតអញមិនត្រូវលើកយកខមមិនឯងយកមកមកមកអានផងក្បាលឡៃនេះអញប្លុកឯងចោលពី live show អញមួយព្រោះនេះចេញមកវាវាបែកហ្មងហើយ Cristiano Ronaldo នេះគឺជាកីឡាករតែម្នាក់គត់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ដែលសុទ្ធនៅក្នុងព្រឹត្តិការណ៍ FIFA World Cup 5ព្រឹត្តិការណ៍ផ្សេងគ្នាមិនមែន5ទេ6ព្រឹត្តិការណ៍2006នៅអាល្លឺម៉ង់ធ្វើម្ចាស់ផ្ទះរ៉ូណូស៊ុតបានមួយគ្រាប់2010នៅអាហ្វ្រិកខាងត្បូងរ៉ូណូស៊ុតបានមួយគ្រាប់2014ប្រេស៊ីលធ្វើម្ចាស់ផ្ទះរ៉ូណូស៊ុតបានមួយគ្រាប់2018នៅរុស្ស៊ីធ្វើម្ចាស់ផ្ទះគ្រីស្ទៀណូរ៉ូណូស៊ុតបាន4គ្រាប់2022នៅកាតារ៉ូណូស៊ុតបានមួយគ្រាប់ហើយណែ World Cup ហ្នឹងអាយុមិញនៅទឹកដីអាមេរិកស៊ុតបាន2គ្រាប់តទល់នឹងក្រុមអ៊ូបេគីស្ថានអញ្ចឹងគ្រីស្ទៀណូរ៉ូណូដូគឺជាកីឡាករតែម្នាក់គត់ដែលទាត់ស៊ុតបញ្ចូលទី6សម័យកាល6សម័យកាល World Cup ជាប់ជាប់គ្នាហើយជាកីឡាករដែលមានអាយុច្រើននៅលើទីលានដែលស៊ុតបាន2គ្រាប់41ឆ្នាំឥឡូវបើយើងប្រៀបធៀបមេស៊ីមេស៊ីបង្ហាញខ្លួន6សម័យកាលដូចគ្នា2006នៅអាល្លឺម៉ង់ស៊ុតបានមួយគ្រាប់នៅអាហ្វ្រិកខាងត្បូងអត់មានគ្រាប់នៅប្រេស៊ីលបាន4គ្រាប់នៅរុស្ស៊ីបានមួយគ្រាប់នៅកាតាបាន7គ្រាប់ហើយនឹងនៅអាមេរិកនេះពីប្រកួតប៉ះអាល់ហ្សេរីនិងនឹងអូទ្រីស5គ្រាប់អញ្ចឹងបានន័យថា6សម័យកាលដែលគេយកមកប្រៀបធៀបរវាងលីអូណែលមេស៊ីនិងគ្រីស្ទៀណូរ៉ូណាល់ដូឆ្នាំ2010នៅអាហ្វ្រិកខាងត្បូងធ្វើម្ចាស់ផ្ទះពេលហ្នឹងគឺលីអូណែលមេស៊ីអត់មានគ្រាប់ទេតែរ៉ូណាល់ដូមានមួយគ្រាប់នឹងវាខុសគ្នាកន្លែងហ្នឹងហើយគ្រាប់បាល់ដែលរ៉ូណាល់ដូសរុបសុទ្ធទាំងគាត់សុទ្ធបាន975គ្រាប់គ្រីស្ទៀណូរ៉ូណាល់ដូត្រូវការតែ25គ្រាប់ទៀតទេដើម្បីគ្រប់1000គ្រាប់ហ្មងនៅក្នុងអាជីពបាល់ទាត់នៅក្នុងអាជីពបាល់ទាត់របស់គាត់ឥឡូវវាកំពុងតែបដិញគ្នាណាកំពុងតែបដិញគ្នាហើយហើយក្រោយពីចប់ការប្រកួតអ្នកកសែតជាច្រើនបានចោមរោមសួរសំណួរទៅកាន់គ្រីស្ទៀណូរ៉ូណាល់ដូ រ៉ូណាល់ដូឆ្លើយឆ្លើយគ្រប់សំណួរហ្មង1 2 3សំណួរសំណួរដែលគេសួរដដែលដដែលពីពីលៀនមេស៊ីសុទ្ធបាទពីគ្រាប់ម្សិលមិញរឿងមេស៊ីសុទ្ធ hat trick រ៉ូដូគាត់ខីបសំណួរនឹងចេញមិនមែនគាត់មិនមិនឆ្លើយទេគាត់ឆ្លើយពីដើមមកហើយតែវាអត់ត្រូវសួរអញ្ចឹងហើយអាអ្នកកសែនឹងវាលប់ទៀតអាឈួតនឹងវាសួរដែរដែររ៉ូដូគាត់មើលដែរគាត់ដើរចេញហ្មងហើយអ្នកខ្លះរិះគន់គាត់ថាគាត់ឆ្លើយកអើតកតោមិនឆ្លើយសំណួរអ្នកកសែតអ្នកអាឈួតថ្ងៃគុំមើលតែអាអាកន្លែងណាអាក្រក់ដូចតែក្រឹមយកអាអាកន្លែងណាដែលគាត់ច្រានគាត់រុញអ្នកគ្រប់ត្រូលយកទៅឲ្យកូនគាត់មើលមិនសើមកយប់មិញណានៅពេលដែលគាត់ធ្វើសន្និសីទសារព័ត៌មានគាត់ឆ្លើយមិនគាត់មិនឆ្លើយគាត់ឆ្លើយគ្រប់សំណួរមកដែលអ្នកសារព័ត៌មានសួរប៉ុន្តែពាក់ព័ន្ធនឹងការប្រៀបធៀបនឹងការមានគ្រាប់របស់មេស៊ីគាត់មិនឆ្លើយសំណួរហ្នឹងគាត់ចង់ដាក់អារម្មណ៍ប្រមូលអារម្មណ៍ទៅលើការប្រកួតហើយគាត់មិនចង់ឆ្លើយវានាំឲ្យមានប៉ះពាល់ដល់អដៃគូប្រជែងរបស់គាត់មេស៊ីឥឡូវនេះគឺគាត់ឲ្យគាត់មេស៊ីដោយមេស៊ីចឹងដល់ពេលវាចេះតែច្បិចយកអារឿងបន្តិចបន្តិចហ្នឹងហើយពណ៌នេះអត់បានទេពណ៌នេះឲ្យតែឃើញតែរ៉ូដូគប់ក្បាលមីក្រូគប់ទូរស័ព្ទឬក៏ច្រានអ្នកគ្រប់ត្រូលច្រានអីយកមកវាយប្រហារតែពូនេះដែរឯងអញច្បាស់ដែរអាកន្លែងហ្នឹងនិយាយមិនដឹងមែនអាឈួតបើល្ងងដូចឯងនៅតែក្នុងដងហ្នឹងឯងដឹងអីអញ្ចឹងបានគេរៀនបើអញនិយាយបាល់បើអញស្រាយជ្រាវបានមើលព័ត៌មានមិនដឹងមិនដឹងថារ៉ូដូឆ្លើយសំណុំនឹងថារ៉ូដូពេលគាត់ចប់ក៏ដើរចូលទៅក្នុងបន្ទប់ dressing room វាមិនចាំបាច់ទោះតែរ៉ូណាល់ដូស្គាល់ពូបានបានបានពូកាន់ជើងគាត់កើតទេមួយនិមិត្តរូបពីរគាត់ជា legend អញ្ចឹងពូនៅតែ respect នៅតែគ្រប់គ្រងកន្លែងណាល្អគឺពូនិយាយល្អកន្លែងណាអាក្រក់គឺពូនិយាយអាក្រក់ដូចពេលគាត់លេងប៉ះជាមួយនឹង Gongo អញ្ចឹងគាត់ធ្លាក់ performance គាត់អត់ចលនាពូប្រតិកម្មភ្លាមភ្លាមហ្មងសូម្បីតែអ្នកខ្លះថាពូចក់មិនមែន fan រ៉ូដូមិនបានទៅជេររ៉ូដូមិនបានទៅវាយបារ៉ូដូមិនបានទៅស្រែកដាក់រ៉ូដូអញ្ចឹងពេលខ្លះយើងចង់បានអារម្មណ៍ថាចង់ឲ្យដូចអ្វីដែលយើងចង់បានពេលគាត់លេងណាហើយរឿងកតាបកិច្ចចុងក្រោយរបស់ប៉ូទុយហ្គាល់ត្រូវជួបជាមួយនឹងក្រុងកូឡុំបៀកូឡុំបៀមិនបាច់ចាំឈ្នះក៏ទប់តែស្មើក៏ប៉ូទុយហ្គាល់ឡើងដែរប៉ូទុយហ្គាល់បើឡើងប៉ះបើឡើងទៅវគ្គ32ក្រុមពូមើលទៅមើលទៅដូចជាអាចជួបហ្គាណាហើយអាសង់ទីនបើឡើងទៅវគ្គ32ក្រុមអាចជួបនឹងអឺអ៊ុយរ៉ាហ្គាយអានេះបើឡើងទៅវគ្គ knock out ពីរអ្នកនឹងនៅតែជាកីឡាករលេចធ្លោនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ហ្នឹងព្រោះជាការប្រកួតប្រជែងយ៉ាងក្តៅកគុកហ្មងឥឡូវធ្វើត្បិតរ៉ូដូមាន2គ្រាប់មែនតាមពីក្រោយមេស៊ីមាន5គ្រាប់តែអ្នកគ្រប់ត្រូលអ្នកតាមដានគឺនៅតែតាមដានគ្រប់ការប្រកួតរបស់ប៉ូទុយហ្គាល់និងអាសង់ទីនមេស៊ី5គ្រាប់អាប៉េ4គ្រាប់ហាឡែន4គ្រាប់អត់អីរ៉ូដូគាត់គាត់អាចប្រហែលជាអាចមានមានគ្រាប់បន្ថែមទៀតយប់មិញឡាយយប់មិញគូប៉ូទុយហ្គាល់ជាមួយជាមួយអ៊ូបេគីស្ថានយប់មិញបើឈ្មោះវាមកពាក់មីគាត់ចេះឆ្ងល់ថាមិនបានឈ្មោះឈ្មោះវាអាក្រក់អាក្រក់មែនអាចក់ស៊ីមករដូវស៊ីមកទៅស៊ីមកកៅអឺស្អីក៏ស្អីក៏កៅស្អីក៏ទៅដែរបាទអ៊ូបេគីស្ថាននោះវាមានដូចប៉ែកវានឹងដូចប៉ែកខាងរុស្ស៊ីប៉ែកខាងអ៊ុយក្រែននេះហ្នឹងអញ្ចឹងមកវាសម្បូរអាហ្នឹង សួស្តីជូលីឥឡូវយើងបញ្ចប់រឿងគ្រីស្ទៀណូ។